្រឹត្តិការណ៍ជាច្រើនជុំវិញពិភពលោកកើតមានជារៀងរាល់ថ្ងៃអ្នកត្រូវការកន្លែងមួយដែលផ្ដល់ព័ត៌មានពិតការអភិបាលខ្លីតែច្បាស់យើងទទួលខុសត្រូវលើព័ត៌មានដែលផ្សាយចេញឥឡូវអ្នកមានព័ត៌មានថ្មីជានិច្ចនៅក្នុងដៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 8:30 ព្រឹក